ตีมิซ้ำปุดแทงเพียงปิดนายสะจังรบกยมหนึ่งกาอ่อนกายทวายบังกุมในขยมอายสมเมียนดอลเปรียงปุดบังกุมอายนึกดอลอกุนเปรียทอนไลบริสุทธิ์ประทอยิดยงอ้อยฉลองพดจะปีอ้อยสมุดกระไดเอาคลอยซาบังกุมอ้อยนึกดลอกุนประสงตรงสลสขาตกกี้สายบนจุนจระทลาปัทนายดูดอกยกเอาแมงพลพระองค์ไอ้สร้างพนุกบุกสัจจรัตนำใบไอ้กำจัดทออังก็สั่นประตีสงบสงัดมัดกังวลควายควลแต่ปิพลปุตตะสังสนาไตรประนาบดอยสังขปจัดใจบัดแบบปีโบราณเลยจับไตรประนาบดอยสังขปจัดใจบัดแบบปีโบราณสมจุมเรียบสู้เงียดสันดานกรุบปรานกบุงแต่เตียงสนาเอ้ยไอ้ใหญ่ขึ้นมาหน่อยสมินเชียงก็สมกรุบเงียดตรีบไปตราไอ้ใหญ่ขึ้นมาชมุสมินเชียงสมกรุบเงียดตรีบตราบาสนาของเต้ามาดักมาดาสมเตียนเมตตาตราประนัยเอ้ยมันดังจะคึมนบัดได้ไอนามวยคลุ้มจงเวกันตะจักมันดังสังคึมนบัดเอาไว้อาเล้าเปลนิกเวกเมียนรูปใสต่อว่าสำใดจะมุยบ้องเอ้ยไปจังประกาศกายห้าห้าหน้ามวยเต้ากูฉลายฉลาดไปจังประกาศหาเฮาหน้ามวยเต้าปูฉลายฉลาดเจิ้งมาจูบจมวยนังบอกตุลองกำเนาอายุไอไปเพียเนี่ยสาธุจ้าบาดเนี่ยกายเออนั่นเนี่ยจ้าบ้องจ้าเนี่ยแต่จังขยมพลอดเป็นลึงไปขยมจะใครมองไอ้หายขยมมาเนี่ยกายเออนั่นเนี่ยเอาเราปั้นจูบจูมวยหนึ่งใส่นายมาต่อว่าเปี้ยสมใดใส่ยะใส่ละปนอังจ้าเพลดในเรียงอ้อยกระเติดสมานแต่เตวัดนายจังหวะมา
មកផ្លែតរៀងឲ្យខ្ទេតស្មានទៅទេវតាស្រាប់តែមកជួបគឺអ្នកសុផាអ្នកវៀនវិចារតនឹងខ្ញុំមកអើយបាទជឿញ៉ាដូចជាស្មានឈៀងអីបងដឹងស្រាប់មនុស្សខ្ញុំនឹងមានយាហើយតៃយើអីយ៉ាស្មានឈៀងអីអ្នកដឹងស្រាប់នៅចំណាប់អូននាងអីមានជីហៅពេលនេះអូននាងបានជើញមកជីហៅអូននាងអីស្រស់ប្រំប្រៃអស់លោកក៏ធ្លាប់មិនលឺដែរថាជំរៀងផ្នែកខាងស្រីចុះនាងនេះគឺអីឈ្មោះអ្វីអើយត្រៃត្រៃនាងអុកសុផាបងប្អូនក៏លេចហើយមើលចុះរូបក៏ស្រស់ខ្នងឲ្យដូចក្តាតៃយ៉ាងតាំងពីតៃយ៉ាងបងប្អូនក៏លេចមើលចុះរូបរាងក៏ស្រស់ខ្នងឲ្យដូចក្តាអុចអ្នកកាយអ្នកសភាខ្ញុំសុំស្នេហាបានដែរឬអីក្នុងពេលចូលឆ្នាំអីថ្មីអើយអត់ទោះចុះបងនិយាយឲ្យអីបានសំបងឲ្យក្នុងពេលលីចូលឆ្នាំថ្មីចុះយើងមិនមែននៃក្មេងអីអ្នកថ្លៃបពួលចង់ឲ្យស្នេហាមើលមុខងៃខ្ញុំឲ្យជាក់បងឲ្យយើងប៉ិនជាចាស់ងើយ៉ាកំបាច់បោបាច់រកស្នេហាសង្ហាយើងរកងៃសិល5ងៃសិល8អូប្រាប់បងឲ្យឲ្យយើងឲ្យយីរួចពេលហ្នឹងអើអ្នកប្រុសថ្លៃអូនកាន់សិល5សិល8រួចឲ្យអូនស្រីបួសជាដូនជីចេញទៅបួថ្ងៃណាចេញទៅបួបងឯងសួរធ្វើអីនោះថ្ងៃណាអើយឆ្នាំណាចេញទៅបួសុំក្បាលពោះឆ្លើយកូនស៊ីថ្ងៃណាខែណាចេញទៅបួឲ្យសុំក្បាលពោះឆ្លើយកូនស៊ីណាឯងទៅបួធ្វើយាយជីធ្វើបាបអាចារ្យនៅក្នុងវត្តបាបអាចារ្យចាយអ្នកម៉ាត់ត្រង់នឹងខ្ញុំសំមីខាត់ណាចូលបងអ្នកសំមីថាអីចឹងណែម៉ាត់ត្រង់នឹងខ្ញុំមើសំខាត់បាទបងថាខូចអាចារ្យនៅឲ្យក្នុងវត្តប្រុសបងពូលមកអីមិនក៏បីក៏ប៉ិនប្រុសបងស្រាប់ឲ្យហើយបងឲ្យចំណែកបែកខាងស្រីអូយអស់លោកទាំងប្រុសងើស្រីអ្នកថ្លៃគេអួតឯនាងសុផាគាត់ថាអូយពិតមែនតែចាស់មែនបាទបាទប៉ិនល្អដូចវិស័យផ្កាពេលដើរតណាយមកកើណាលោកយាយលោកតាហៅលោកជំទាវបងប្អូនណាយទាំងប្រុសស្រីស្ដាប់មន់ញីស្រែកជ្រងាវអូនទាំងប្រុសស្រីស្ដាប់មន់ញីស្រែកងាវកថាយគាត់ដូចជំទាវប៉ុនជំទាវណាឯងជំទាវហិនហោចអើយលោកកើយលោកបាទនិយាយអីក៏ស្មោកក្រោកម៉េចនេះស្មោកក្រោកម៉េចអីជំទាវហិនហោចម៉េចអីណាឯងជំទាវហិនហោចហ្នឹងមានដូចជំទាវគេអីណាឯងជំទាវអញ្ចឹងច្បាស់ជាជំទាវប្រពន្ធស្ដេចខ្មោចបុកតែជំទាវណាយជំទាវហិនហោចទៅឯណាខ្លោចដីឯហ្នឹងហ្នឹងហើយជំទាវតៃយើងតៃតៃយើងចូលThank you.
សំភាផងហុយស្អីគេបោចម្ដាយមកចូលអូយកន្លែងណាបងឯងមិនបោះចោលមកចោលតែនឹងវិញទាំងនឹងវាមានកន្លែងចោលមេរោគអីកូបងឯងអីកូគ្មានធម៌មេត្តាសំបីថាចូលឆ្នាំថ្មីអញ្ចឹងយើងត្រូវដូចថាឃើញចាស់ទុំអញ្ចឹងហោអ្នកសភាជូន10ដុល្លារ5ដុល្លារអីយកដែរទិញចង្ហាន់ទៅវត្តអីចេះទៅចុះខ្ញុំផ្ញើរឿងពិសេសហើយហើយផ្ញើមេរោគផ្ញើមេរោគខ្ញុំយកពីបងប្អូនដែលកើតបោកបំកំល្មោះសកៃដៃស្រែងលត់ឈឺក្បាលវិលមុខជាដើមឡាក់សុំផ្ញើអ្នកឯងផងឯលោអ្នកស្កល់គ្រូពេទ្យច្រើនបងអាបាទប្រមូលមកអស់ចុះបាទអូចំណាយខ្ញុំប្រមាណមកផ្ទុកក៏អត់ទទួលដែរបងមើលសុខភាពមើលនេះណារាល់ថ្ងៃសុខភាពអីអ្នកអើយអ្នកឯងសាច់ដុំឯអាងសាច់ដុំឯសាច់ដុំភុយភុយអញ្ចឹងក៏អាងដែរអ្នកសំប្រាប់មីបងឲ្យបងឲ្យមួយម៉ាត់នៅកន្លែងហ្នឹងប្រាប់ទៅឲ្យប្រព្រលឹងបងឲ្យមើលឈាមអ្នកសុផារូបរាងឯគេក៏សងក៏ប៉ុន្តែសាច់ឈាមគេក៏ឡើងខ្លាប្រាប់ទៅឲ្យប្រសង្ហាធីតាអូននាងហាត់រៀងរាល់ថ្ងៃមិនខ្លាចទេបងឯណាចង់កាប់ទាត់ធាក់ងៃឬក៏វៃអូនបើកដោយសេរីអាស្រីមិនខ្លាចនឹងស្មានទេអូអាណិតខ្ញុំទៅអបអើយអ្នកបើបងមិនដែលដឹងស្ទុះវឹងទៅសួរមកជួមាត់ទៅលេបើបងមិនស្គាល់លើទេស្រីស្នែនឹងគេស្រីកៃអើឡាអូអលងហើយស្ដាប់គាត់ណានាងឯណុកក៏បានថាតែទីកៃអងលោកឲ្យស្ដាប់គាត់អញណឯងក៏បានន័យថាអួតខ្លួនថាកីឡាកីឡាណាឯងនឹកជើងស្រស់អឺជើងស្រស់ហ្នឹងយ៉ាកីឡាអើយកីឡាហាត់ស្រក់សាច់ស្មាប៉ោងក្បាលពោះប៉ោងណែណាវាដូចអត់មានប៉ោងឯនេះណាឯងនឹកជើងស្រស់ច្បាស់ជាណាហាត់ជាមួយនឹងប្តីយ៉ាងហ៎ដែលណាហាត់ជាមួយប្តីបុំមនុស្សអត់ដែលមានប្តីមួយជីវិតហើយមែនអាយុទឹមចៅទឹម7ឯណាខ្ញុំបាទទៅលបមើលកដាលធាតទៅលបមើលទៅឲ្យរកផ្កាក់អង្គើអង្គើជើងឲ្យខ្វៃខ្វៃណាឯងនឹងហាត់ជាមួយប្តីច្បាស់ជាណាស្រីហាត់ក្នុងមុងខ្ញុំបាទទៅលបໄປមើលអង្គើអង្គើឃើញស្ទុងស្ទុងអូយអូចុះបងឯងក៏អត់លបមកទៅលបមើលដល់ក្នុងមុងចុះខ្ញុំអ្នកចង់ចេះចង់ដឹងខ្ញុំលបមើលអញ្ចឹងអើក៏មកដែរអញ្ចឹងកីឡាណាឯងហាត់ក្នុងមុងដោះពោះប៉ិនក្បុងអឺអញឈប់ហាត់ណែក៏មកវិញថាអញ្ចឹងលឹកយកវាហ្នឹងមកអាកាត់ណាបងក៏មិនថាអញ្ចឹងណាក៏យកវាហ្នឹងមកងើអាកាត់ទោះបីមួយម៉ាត់នៃពីម៉ាត់ពាកហ្នឹងវល់មកណាមិនកប់មកបីឥឡូវសុំសួរណាឯងសិនតោងមេឆ្អិនអូនស្រដីអ្នកហាត់ណាយរាល់ថ្ងៃតើណាថ្លៃហាត់ឯណាខ្លះអូយបាត់ទៅហើយអឺបាត់ទៅតែអូនប្រាប់បងឲ្យឲ្យច្បាស់បងសួរថាហាត់ត្រង់ណាខ្លះប្រាប់បងឲ្យច្បាស់អឺណាប្រុសថ្លៃបាទអូគ្រប់ខែតតាំងពីកិច្ចស្ទឹងត្រែងព្រៃវែងស្វាយរៀងតកែកំពតកំមីពងពឺប្រាប់បងឲ្យលឺសោះនឹងសង្ស័យចុះបាត់តបងបតីមានជ័យណាអាស្រ័យដាហាត់គ្រប់ខុបគ្រប់ខែអីយ៉ាបងដឹងអីហើយឬនៅស្រីពៅអូនលើកជាមូលហេតុអូនដាហាត់គ្រប់ខុំខុបខែមិនដែលចេះខ្លាចស្មានឈៀងអីណាអូនណែប៉កែណាស់អញ្ចឹងបានជាអួតថាកៃឡាអ្នកកាយអ្នកសុផាមេអូននាងហាត់ជាមួយរបស់អីមានអីហាត់អូនអញ្ចឹងក៏ឆ្ងល់ដែរអើអើអើងើយបងឲ្យអូនកាន់កំភ្លើងខ្លីអើយលើមកផងមិនបងឲ្យដឹងឬទេប្រស្នែអូនកាន់កំភ្លើងខ្លីមិនខកលឺសូកាន់កំភ្លើងមុខប្រែទឹកមុខហេខ្ញុំមិនដល់ខ្លាចទេបើថាកំភ្លើងខ្លីសៀតចកេះហ្នឹងឯងហ្នឹងអាទៀរីហ្នឹងឯងឯស្មានឈៀងបាទបងឯងនិយាយកុំចេះខ្មាស់គេដោយមនុស្សអីក៏ខ្មាស់ដល់ចោលវាមិនដាល់អ្នកណាយកអាទៀរីយកមិនសៀតចកេះគេអូសឡានតាំងរួយផងអាទៀរីក៏ភ្លើងផ្លោងអូអានេះអាអ៊ីស្លេសៀតនេះហ្នឹងអ៊ីស្លេអ្នកឯងចាក់សោជាប់អូខ្មាស់គេបងឯងយកមកទេគេគួចកណ្ងអស់ហើយសន្តិភាពគ្មានកັບចាក់ច្បាំងគ្នាទេប៉ិនខ្ញុំនិយាយកាលពីខ្ញុំហាត់ណាអូឥឡូវខ្ញុំចេះពេញខ្លួនហើយទៅហាត់អីទៀតអូនឯងអត់មានហាត់ទេហាត់មួយអីមីអ៊ីស្រាអែលកំភ្លើងខ្លីកំភ្លើងខ្លីអូអាកំភ្លើងវែងវែងហ្នឹងហ្នឹងហើយគេដាក់ចកេះនេះអត់ខ្ញុំដឹងហើយកំភ្លើងណែឯងនោះ
យ៉ាយពីវយីពីវខ្ញុំដឹងហើយកំភ្លើងណែឯងភ្លើងម៉េចកំភ្លើងណែឯងចាកំភ្លើងហើយអើយកំភ្លើងខ្ញុំដឹងហើយកំភ្លើងអត់កៃខ្ញុំដឹងហើយខ្ញុំដឹងហើយកភ្លើងណាឯងកភ្លើងអិតកៃកភ្លើងអ្នកសុផាស្រីកភ្លើងអិតកៃកភ្លើងអិតម៉ាខាងចាំកៅតានេះដល់ពេលណាឯងបាញ់សម្លាញ់ចិត្តណៃឮតែផ្លាកផ្លាកតែអ្នកណាបាញ់កភ្លើងឮសូរផ្លាកដូចគេលោតទឹកទេកភ្លើងអិតកៃកភ្លើងអិតម៉ាសមាមសមុំប៉ាប្រឡាក់មុខចិត្តកភ្លើងណាឯងខ្ញុំដឹងអាបាយជាងកូនពលមកនេះសត្វប៉ិននៃប៉ិតណាអងលោកកំជឿយអ្នកស្មានជាងកូនពលមកសត្វនៃតែមិនប៉ិតបាទណែប្រយ័ត្នគ្រោះថ្នាក់ងៃដល់ជីវិតប្រាប់បងឲ្យប៉ិតណាបងអើណាអូនលេងឲ្យសំឲ្យសួនកំលេងកុសក្បួនអ្នកសុផាចង់ឲ្យគ្រោះថ្នាក់គ្រោះយ៉ាងណាសូមសុផាប្រាប់ខ្ញុំផងលេងឲ្យគ្រោះថ្នាក់ម៉េចអ្នកកំតោសំតោអើអ្នកស្មានឈៀងអេអើអើអើថ្លៃឲ្យសំដីដែលខុសឆ្គងខុសឆ្គងមានបបបាត់ដែលរំលងបងឲ្យឆ្គងពីអីបាត់អ្វីបើចឹងឈប់លេងឈប់បើសើចបងឲ្យយើងសិតតែអ្នកឈ្មោះល្បីសុំសួរអ្នកប្រងើថ្ងៃក្នុងពេលឆ្នាំថ្មីណាបងអងណាអោបអូនណាឲ្យឆ្នាំមីប្រជាមូលមីត្រៀបត្រាប្រប័យអីនេះពជាមូលមីត្រៀបបៃត្រាមើលនៅចង់ពីបាត់ណាអញ្ជើញសុផាសួរតាមចិត្តពុចបងអែនិករីឲ្យថយប្រឹងបង្ហើយប្រាប់វមិតបើកសិទ្ធិឲ្យតាមចិត្តមើលឆោមស្និទ្ធសួរពីអីបាត់មែនប្រជាប្រាជ្ញាវៃអើតាទូសាទូងៃអគុណណាបាត់មែនជាចាស់ប្រាជ្ញាញាវៃដូច្នេះរៀបរាប់ប្រាប់មកស្រីក្នុងពេលឆ្នាំថ្មីណាយបងណាអូនសួរពីសេរីអីបីបាត់បងឲ្យតើមានប្រមាណប្រការប្រាប់មកអើប្រុសសង្ហើហាសុផាអូននាងកើតសង្ហាអាស័យអើសារី3បាត់ហើយបងឆ្លើយមិនទៀតអូខ្ញុំមិញថាអញ្ចឹងបងណាបាទអូនឯងចេះបោះប្រយងឲ្យបងខ្លាចបងមិនដឹងហេបើចឹងបងអ្នកងៃថាអញ្ចឹងបងងៃអ្នកកុំមិនអាលទៅណាទៅណានៅណាបាទសារី3បាត់នៃនោះយ៉ាងណាសុផាសំសួរដោយខ្លៃអាខ្លៃតើទីមួយឋិតនៅកន្លែងណាអេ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 តើឲ្យអ្នកឆ្លើយប្រាប់មកយាយណារៃទី1ខាត់នៅកន្លែងណាសូមឲ្យតាឆ្លើយប្រាប់មកយាយប្រុសអ្នកងៃអត្ថាធិប្បាយឲ្យបានក្បងបាយណាបងអងណាអោសរៃឲ្យ3បត់តើទី1ឋិតត្រង់ណាបាត់តើទី1ឋិតត្រង់ណាខ្ញុំជម្រាបអ្នកសុផាឋិតនឹងភក្ត្រាស្រីស្ងួតអុយចាំងបុរាណហើយបានស្ដីខ្ញុំក៏ឆ្លើយទៅតាមក្បួនអុយចាំងបុរាណហើយលោកបានស្ដីខ្ញុំក៏ឆ្លើយទៅតាមឯក្បួនស្រីអើយស្រីស្ងួនពេលព្រឹកក៏ថិតចំលើភក្ត្រាអូពេលព្រឹកពេលព្រឹកពេលព្រឹកលើភក្ត្រាចាអញ្ចឹងហើយបានជាព្រលឹមអីឡើងសុំជម្រាបនាងសុផាក៏ឲ្យយកទឹកលុប
ភក្ត្រាសុផាអូនដឹងហើយឬនៅអើអរគុណអរគុណអើអ្នកស្មានឈៀងបងឲ្យអ្នកឆ្លើយប៉ិនជាត្រឹមត្រូវមែនហើយអីយ៉ាមែនហើយអរគុណណាស់អើអ្នកស្មានឈៀងសំដីប្រុសអ្នកប៉ិនជាត្រឹមត្រូវក្នុងពេលអីអើលោកស្រីពៅសំសួរពីទី2តើឋិតនៅកន្លែងញើណាសង្ហាប្រាប់មកងៃមកនារីអូនសួរពីទី2បងឲ្យតើឋិតនៅកន្លែងណាអោចំណាយចាយទី2គឺឋិតចំអញអរ៉ាអរ៉ាបងអញចំណាយចាយទី2គឺឋិតចំអរ៉ាអ្នកកាយអ្នកសភាពេលថ្ងៃត្រង់គេឲ្យមួយទឹកអូថតនៅដើមទ្រូងយើងហ្នឹងណាអូនដើមទ្រូងយើងហ្នឹងចាហើយដល់យើងមួយទឹកចាវាច្រាស់អស់ចង្រៃចង្រក់គ្រប់បែបយ៉ាងកើតមានសេរីសួស្តីហ្នឹងចូលឆ្នាំថ្មីណាអូនឯងដឹងឯនៅចាចាស់បរានថាមចេះខុសទៅអូនជឿទៅបាទអរ៉ាចាអាឡូសង្ស័យអីទៀតបើចង់កុំអោយអើយយូពេកបងឲ្យត្រូវតែរៀបខ្លួននៅប្រានកល្យានសំសួយប្រុសសង្ហាទី2ថ្ងៃត្រង់ឋិតនៅលើអរ៉ាសង្ហាសំសួយណាពីទី3អូនឯងសួរអញ្ចឹងបងមិនដឹងឆ្លើយលើអីអ្នកក៏មកសួយចឹងបងមិនដឹងឆ្លើយលើអីស្រីហើយអើណាស្រីគឺឋិតនៅនឹងបាទទាបាទទាជើងយើងហ្នឹងអូអូអូនឹងហើយពេលល្ងាចរៀបនឹងចូលដេកបងជម្រាបស្រស់ពុំងាគេឲ្យយកទឹកលាងបាទទាដើម្បីចម្រាស់ផង់ទូលីអាណាអក្រក់អក្រក់ឧបទ្រពចង្រៃហ្នឹងឲ្យស្អាតសំលើងឡើងទៅអូយចឹងណាអូនម្ដាយខ្ញុំគាត់ថាថាម៉េចមុននឹងចូលតំណែងត្រូវលៀងជើងថាលៀងជើងអីម៉ែបងខ្ញុំទៅងូតទឹកហើយមិញគាត់ថាទោះបីលៀងងូតទឹកហើយក៏ត្រូវតែលៀងជើងដែរបាទហ្នឹងអូវាច្រាស់តាមក្បួនវាណាបូរាណមកណាបងណាទី1នឹងមុខទី2អរ៉ាទី3គឺបាទទៀននេះឯងចាកុំភ្លេចណាចាបងចាចាអីចាហៅបរោះមើលតាមបុកតាមទឹកមកហើយសំលេងណាឯងអីកូនតាណាគេនេះកូនអូអញហ្នឹងណាយាយចឹងចង់បងសួរអូនឯងតិចយើងឈប់ច្រៀងហ៎ចាមានអូនឯងមានប្តីនៅពៅបងកោតតិចសួរចឹងកើតមាននៅអូចុះបងឯងមិនមើលគុំកតុយនេះគុំកតុយទៅហំដែរវិញកវីដល់ហើយគុំកតុយអ្នកបាទខ្ញុំប្តីខ្ញុំស្លាប់កាលជំនាន់ប៉ុលពតគេយកទៅវាយចោលត្រូវម៉េចដូចខ្ញុំដែរម៉េចបងខ្ញុំប្រពន្ធស្លាប់កាលជំនាន់ហ្នឹងដែរតើបងឯងមានរកគ្រួសារទៀតនៅរោតអីរោវាមិនដូចប្រពន្ធមុនប្រពន្ធមុននិយាយពីសំខ្ញុំនិយាយប្រពន្ធបងឯងអ្នកឲ្យខ្ញុំវាសំណោះអនុសាវរីយ៍ប្រពន្ធចង់តែយើងយកទៀតខ្លាចវាមិនដូចចិត្តបងណាអូនឯងគិតមើលគិតតែញឹមចាហូបបាយក៏ញឹមអង្គុយទាំងណាក៏ញឹមអាញឹមមានចិត្តមានថាមដូចបងឯងឈឺស្កាត់អីយ៉ាងម៉េចដែរបងអូនិយាយពីអាញឹមខ្វាច់មិនបាច់ចេញថ្មីទេណាអាញឹមខ្វាច់ចេញសបោមកហ្មងណាវាអនុសាវរីយ៍វាអាណិតប៉ុណ្ណឹងកូននិយាយអីឈឺស្កាត់ណាចាបើថាខ្ញុំឃ្លានមិនស្ងោវឹងទិញ3មកដល់ស្ងោផ្លាច់ខ្ញុំមកវល់ទៅដេកវាហែកស៊ីខ្លួនវាអស់លីណែវាចិត្តបានអញ្ចឹងបានណាចិត្តតថាឥឡូវតែគិតរោណាមាននីណាណៃអីទៅជួយណែនៅមើលខ្ញុំជូនលុយកាក់ខ្លះមែនអញ្ចឹងហ៎បងហ៎បាទមាននេះអ្នកអូបងណាបងឯងទៅជាមួយខ្ញុំទៅឯណាថ្ងៃសិល5សិល8ហ្នឹងបងឯងទៅទៅយាយជីនៅវត្តច្រើនណាថ្ងៃសិលគេឲ្យរោប្រពន្ធចំណាស់ណេះហើយយើងបាច់សាមបាក់សាងបាបកម្មទៀតទេបងគិតវិធរអាប្រាថ្នាទៅអនាគតជាតិអញ្ចឹងឲ្យយើងមានប្រាជ្ញាឲ្យយើងមានតម្រេះឲ្យយើងមានវិជ្ជាបងដឹងឯងធ្វើបុណ្យធ្វើទានណាបងដូចជារូបខ្ញុំអញ្ចឹងបងឯងដឹងខ្ញុំអាយុប៉ុន្មានហើយអត់ដឹងហ្នឹងទៅពុកឯងអាយុប៉ុន្មានហើយពុកពលឹងស្ទឹងមានជ័យអូយយាយដូចអួតណាចូលឆ្នាំហ្នឹងមកហ្នឹងគឺខ្ញុំទំហា4ក្បាលតែ6ឆ្នាំទៀតអាយុប្រហែលយាយខ្ញុំណាស់នេះបងឯងមើលមើល54តែគេធ្វើបុណ្យល្អបាទបាទសាច់ឈាមគេស្រស់ថ្លាបាទបាទទៅណាមកណាគេហៅសិតយាយយាយចុះបើចាស់ហើយគេមិនហៅយាយអូយអូនលាសិនហើយណាបងណាដល់ពេលវេលាហើយណាបងកុំបញ្ញាពេកសាសងគ្នាមួយម៉ាត់ពីរបងតែបែកពីអូននោះតឹងទ្រូងងាប់ហើយបងអាចចេះម៉េចចាំដល់ថ្ងៃទី3ហ៎ចូលឆ្នាំទី3អូទី3ហ៎បងទៅលេងបងអង្គុញចោលឈូងហើយច្រៀងឆ្លងឆ្លើយជាមួយខ្ញុំ
អូនឯងផងលាចាមើលបងប៉ុន្តែឡូវខ្ញុំគិតចង់ច្រៀងណែណែភីសវងមួយអីមិនទៅបាត់ហ្នឹងភីសវងភ្លេងចេញមកមើលភ្លេងចេញភីសវងណែឯងជាម្នាក់ឯងចាំទៀតបងដឹងស្រាប់ឯតាំងពី79មកដល់ពេលនេះហ្នឹងហើយបើកវត្ថុមើលគ្រប់ប៉ុសបើមិនលឺប្របកាយចោលឈូងអឺអត់មានអ្នកណាក្រៅពីអុកសុផាទេណាបងខ្ញុំដឹងហើយប៉ិនខ្ញុំដែរហ្នឹងចាអញ្ចឹងអូនគិតសុំលាបងហើយបងណាលាបលាដាច់ផឹងហ្មងអត់ទេឃ្លាតមួយរយៈអត់អាឡោះអាឡៃអីទេហើយចាមើអូនឯងបើលាពីបងណាចាអូនឯងដាក់បាត់ណាផ្ដាំផ្ញើដល់បងប្អូនយើងនៅក្រៅប្រទេសចាក្នុងប្រទេសណាជូនពរទៅដល់សិល្បករទាំងអស់ដែលកំពុងតែថែរក្សាវប្បធម៌ជាតិមើអូនឯងជូនពរឲ្យបងប្អូនយើងបានសេចក្តីសុខសេចក្តីសប្បាយដើម្បីរក្សាគេដំណើរពីដូនតាឲ្យជាប់លាប់ទៅថ្ងៃមុខកុំឲ្យកំសត់អីណាបងណាបាយកំសត់នេះយើងសប្បាយចូលឆ្នាំបើចឹងយើងច្រៀងសើចសង្វានបដើគ្នារួមរួមបដើគ្នាតាន់ខ្លួននៅក្មេងបាទបាទបាទចាអោពៅព្រលឹងស្ទឹងមានជ័យអូនស្រីនាងជ្រៀងតនឹងបងជូនពរបងប្អូនមកត្រសំទាំងប្អូនទាំងបងលោកយាយតាប្រទេសក្រៅប្រទេសអើយមើអូនលីលោកមំបាត់ណាជ្រៀងជូនបងប្អូនជាតិខេមរាឲ្យលោកសុខខាមំទាំងប្រុសស្រីដូច្នេះនាងខ្ញុំលើកដៃបួងសួងអើយជន់ថ្នាំងកំឲ្យមានទុកសូមឲ្យបងប្អូនបានសេចក្តីសុខតាមបីការពារវប្បធម៌ជាតិដូច្នេះសូមផ្ញើនៅសម្ដីខ្ញុំសូមជ
ន់យ៉ាងសកម្មស្រស់នួនល្អចំណែករូបប្រងសូមសាសនងាកលៀននួនឡងអោខ្លួនជាស្រីផលិតសកម្មបាយ័នស្រទន់ស្រឡាញ់អាយ៉ៃសូមឲ្យកើតកើនរុងរឿងក្រៃពីថ្ងៃនាងទៅណានាងណាសូមអងលោកអាណិតនើខ្ញុំផងអើយមានអាយ៉ៃតែយាយនឹងតាចុះមិនដែលមានក្មេងញីមកបាំងតន្ត្រីសម័យជាងណានាងណា